ចាប់ប្រមត្តរទេសនិកជនជាទីក្រុមនៃជាទីមេត្រីជាបន្តសម្ញ្ជើញតํานានទស្សនានៅព័ត៌មានកសិកម្មវិញម្ដងចាសសម្រាប់ព័ត៌មានជាដំបូងនេះគឺសត្វគោក្របីប្រមាណជាង 20 សត្វទាំងនេះកំពុងត្រូវបានមន្ត្រីប៉ាសុពេតនៃមន្ទីរកសិកម្មខេត្តសហការជាមួយអាជ្ញាធរមូលដ្ឋានចុះបន្តការចាប់វ៉ាសាំងការពារជំងឺសត្វជួនប្រជាពលរដ្ឋជាបន្តបន្ទាប់ប្រធានមន្ទីរកសិកម្មខេត្តកំពង់ឆ្នាំងលោកងាន់ណានីបានប្រាប់ឲ្យដឹងថានៅក្នុងខេត្តកំពង់ឆ្នាំងទាំងមូលមានពេទ្យសត្វភូមិចំនួន 611 ដល់ 5 នាក់ដែលកំពុងសហការជាមួយអាជ្ញាធរមូលដ្ឋាននានាបន្តចុះអនុវត្តចាប់វ៉ាសាំងសត្វគោក្របី ចំនួន 26.6 ម៉ឺនក្បាលរបស់ប្រជាពលរដ្ឋទូទាំងខេត្រហើយរហូតមកដល់ពេលនេះអនុវត្តបានជាង 60 ម៉ឺនក្បាលហើយលោកបានបន្តថាប្រជាកសិករខេត្តកំពង់ឆ្នាំងនៅតែបន្តការចិញ្ចឹមសត្វគោយ៉ាងច្រើនបើទោះបីជាមានការកើនឡើងនៃគ្រឿងយន្តកសិកម្មយ៉ាងណាក៏ដោយហើយជាពិសេសគឺគោមេដែលបន្តពូជបានយ៉ាងប្រសើរ ពាក់ព័ន្ធនឹងការងារបាក់សុខជាបាលខ្ញុំសូមជំរាបជូនថាទាំងខេត្តយើងស្ដាប់26.1 ក្បាលហើយមកដល់ពេលនេះមន្ទីរកសិកម្មក៏ដូចជាអភិបាលសាលាស្រុកនិងគុំមន្ត្រីពេទ្យសន្តិសុខហ្នឹងក៏ប៉ុន្តែជំរុញការចាក់វ៉ាក់សាំងគោរបស់ជំរុញក្នុងការងារកងការផលរបស់យើងហ្នឹងគឺយើងចាក់មាន 6 ក្បាលជាងទូទាំងខេត្តហើយយើងអនុវត្តបន្តបន្ទាប់ទៅទៀតគ្រប់តំបន់ទាំងអស់ដែលយើងមានពេទ្យសត្វភូមិ 600 ដល់ 5 នាក់ដែលជាកម
ជាមួយកម្លាំងអូសទាញនេះនៅក្នុងខេត្តគ្រួសារកសិករភាគច្រើនប្រហែលជា70%បានប្រើប្រាស់គ្រឿងយន្តកសិកម្មក្នុងការភ្ជួររាស់បាទតែទោះបីជាមានការរីកចម្រើនផ្នែកគ្រឿងយន្តកសិកម្មក៏ជាកសិករនៅចិញ្ចឹមគោហើយពិសេសគឺមីគោដែលអាចបង្កើតកូនបានហើយអាចផ្ដល់ផលប្រយោជន៍សម្រាប់ការលក់ដូរបស់គាត់អញ្ចឹងគាត់ចិញ្ចឹមគោគឺมันក្រៅតែពីធ្វើកសិកម្មគឺគឺសម្រាប់ធ្វើពាណិជ្ជកម្មទៀតគឺថាការលក់ដល់ស្រែជីវភាព នេះជាការរីចម្រើនដល់ប្រសើរសម្រាប់កសិករបស់ខេត្តពុងឆ្នាំងប្រជាពលរដ្ឋនៅតាមមូលដ្ឋាននានាដែលជាម្ចាស់គោបានថ្នាក់អំណរគុណយ៉ាងជ្រាលជ្រៅចំពោះរាជរដ្ឋាភិបាលដែលបានយកចិត្តទុកដាក់រាល់បញ្ហានិងការលំបាករបស់ប្រជាពលរដ្ឋនៅគ្រប់ទីកន្លែងជាពិសេសនៅស្រុកទឹកផុសនេះប្រជាពលរដ្ឋបានបន្តថាកន្លងទៅសត្វគោរបស់ពួកគាត់មានបញ្ហាច្រើនពេលឈឺម្ដងម្ដងគឺពិបាកព្យាបាលខ្លាំងណាស់ ពីព្រោះមិនដែលធ្លាប់បានចាក់វ៉ាក់សាំងការពារប៉ុន្តែសម្រាប់រយៈពេលប្រហែលឆ្នាំចុងក្រោយនេះក្រោយពីមន្ត្រីកសិកម្មបានមកចុះផ្សព្វផ្សាយជាបន្តបន្ទាប់ពួកគាត់បាននាំគ្នាយកសត្វគោនិងក្របីមកចាក់ថ្នាំបង្ការបានគ្រប់គ្រប់គ្នាហើយពួកគាត់យល់ដឹងថាសត្វគោនិងក្របីរបស់ពួកគាត់ក្រោយពីបានចាក់ថ្នាំបង្ការរួចមិនសូវជាជួបបញ្ហាច្រើនដូចមុនទេហើយបើសត្វណាមួយមានជំងឺក៏ងាយស្រួលព្យាបាលដែរ សូមថ្លែងអំណរគុណដល់កសិកម្មជួយចាក់ថ្នាំឲ្យខ្ញុំបាទជួយជួបប្រទះតែបាទស្ដេចសុកដេញចម្រើនបាទក្រោយមកទៀតទៅអរគុណបាទខ្ញុំញ៉ាំឈ្មោះឆេងកំឆុងនៅភូមិចំបក់កន្ទ្រៀងឃុំតាំងអាសាស្រុកទឹកផុសខេត្តកំពង់ឆ្នាំងបាទខ្ញុំមានគោបួនក្បាលបានជាខ្ញុំយកគោមកចាក់ថ្នាំនេះព្រោះដើម្បីការពារនៅជំងឺអត់ក្ដាមជំងឺសាទឹក បាទសាទឹកពេទ្យខាងបាត់សុខជាបាលមកចុះចាក់នឹងគឺខ្ញុំមកចាក់ជារៀងរាល់ថ្ងៃប្រហែលទាំងប្រជាជននៅក្នុងភូមិហ្នឹងមកចាក់រៀងរាល់ពេលដែលពេទ្យចុះមកអញ្ចឹងបងបាទជាទូទៅនៅក្នុងភូមិរបស់ខ្ញុំមានគោចាប់ពី2ក្បាលឡើងទៅទៅ4ទៅ5ទៅ6អស់ទៅ6បងបាទក្រោយពីចាក់បាត់សាំងទៅគោអាចជាផុតពីជំងឺណាដែលឲ្យពេលឈឺហើយអាច ព្យាបាលជាប៉ុន្តែបើអត់ប្រាក់សាំងទេព្យាបាលអត់ជាតែម្ដងបាទបាទធ្វើឲ្យប្រជាជននៅក្នុងភូមិរបស់ខ្ញុំពេលដែលប៉ះសុខជាបាលមកចុះនៅនោះចាក់ជារៀងរាល់ពេលតែម្ដងបាទលោកប្រធានមន្ត្រីកសិកម្មខេត្តបានបន្ថែមទៀតថាកសិកម្មខេត្តមិនត្រឹមតែផ្ដល់ពូជស្រូវពូជដំណាំឬក៏ផ្ដល់បច្ចេកទេសប៉ុណ្ណោះទេតែខេត្តថែមទាំងផលិតនិងផ្ដល់ពូជគោនិងពូជជ្រូកថែមទៀតហើយព្រមទាំងផ្ដល់ពូជស្មៅ Kingrass ដែលជាស្មៅមានប្រូតេអ៊ីនខ្ពស់បំផុតដល់កសិករទៀតផងដើម្បីឲ្យពួកគាត់ចេះបង្ការចំណីសម្រាប់សត្វគោនិងក្របីនៅពេលដែលទឹកជំនន់មកដល់
Hey, sầm rạp càng nhiều. ប្រតិកម្មសាស្ត្រគឺយើងចាប់អារម្មណ៍មែនទែនគឺពាក់ព័ន្ធនឹងការដាំស្មៅដែលរាល់ថ្ងៃនេះគឺយើងកំពុងតែដាំស្មៅខិងក្រាស់នៅតាមស្រុកនីមួយៗដើម្បីចែកជូនដល់គ្រួសារកសិករហើយកសិកម្មស្រុកត្រូវមានកន្លែងដាំស្មៅមួយកន្លែងដើម្បីផ្សព្វផ្សាយហើយពេទ្យសត្វភូមិគឺគាត់នឹងយកស្មៅទាំងអស់នេះទៅដើម្បីធ្វើការដាំហើយវាមានការងារស្រួលក្នុងការដាំអញ្ចឹងយើងត្រូវដាំស្មៅដើម្បីជាចំណីទី2គឺកតាពូជ កតាពូជនៅខេត្តកំពង់ឆ្នាំងយើងអំណោយផលដែរពាក់ព័ន្ធនឹងជ្រូកគឺយើងមានកន្លែងប្រកាសជ្រូកមួយកន្លែងដើម្បីចែកចាយពូជនឹងជូនទៅប្រជាកសិករដែលជារបស់មន្ទីរកសិកម្មអញ្ចឹងគាត់អាចប្រកាសពូជបានធំៗដោយឡែកគោពូជគោគឺយើងមានការផ្លាស់ប្តូរពូជដែរនៅពេលដែលកសិករតម្រូវការបាទអញ្ចឹងនេះគឺជាចំណុចគន្លឹះដែលក្នុងធ្វើការឲ្យវាសត្វហ្នឹងក៏មានការប្រែប្រួលដែរ ចាចំណែកឯកសិករអ្នកដាំកស៊ូនិងអាជ្ញាធរឃុំត្រពាំងផ្លង់អំពាវនាវឲ្យមន្ត្រីជំនាញចុះពិនិត្យនិងព្យាបាលជំងឺដែលយាយីកស៊ូកិច្ចចរចាអ្នកដែលជាម្ចាស់ដើមកស៊ូនៅឃុំត្រពាំងផ្លង់ស្រុកពញាឮចាស់ស្រុកពញាក្រែកខេត្តកំពង់ចាមព្រមទាំងអាជ្ញាធរដែនដីនៅរាជធានីថ្ងៃទី10ខែសីហាឆ្នាំ2013មកនេះបានអំពាវនាវដល់មន្ត្រីជំនាញនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទ ធ្វើយ៉ាងណាចោះត្រួតពិនិត្យនិងព្យាបាលជំងឺដើមកស៊ូរបស់ពួកគាត់ឲ្យបានជាសះស្បើយល្អប្រសើរវិញកសិករម្ចាស់កស៊ូបាននិយាយដឹងថាកស៊ូរបស់គាត់គឺបានកើតមេរោគអស់រយៈពេលច្រើនខែមកហើយហើយនៅមិនទាន់មានមធ្យោបាយកម្ចាត់មេរោគនៅឡើយនោះទេពួកគាត់បានបន្តទៀតថាការៈនៃមេរោគនេះគឺធ្វើឲ្យកស៊ូនឹងខ្សត់ជ័រ ងាប់ស្លឹកនិងរហូតដល់បាក់ដើមក៏មានហើយក្នុងកស៊ូមួយហិកតាមេរោគគឺបានបំផ្លាញប្រមាណជា 7% ទៅ 10% ទៅហើយដែលពួកគាត់បានលើកឡើងឲ្យដឹងបន្ថែមយ៉ាងដូចនេះសួរខ្ញុំហ្មងប្រមូលផលបាន 2 ឆ្នាំហើយបងបាទចំនួនបាន 1 ថ្ងៃ 200,000 ជាងទីទូចបាទចំនួនទីដី 4 ហាន់ហ្មងគាត់ជាដើមស៊ូវា 28,000 ដើម បាទបាទក្រុងមហាហាត់នឹងបើសិនតាមខ្ញុំគិតស្មានមើងផែលរំរំបានកាលបានមកប៉ុណ្ណឹងផែលជា 8 លានពីមុនមកបានដាំដំឡូងមីតាមរងហ្មងបាទមានជំងឺបាទអត់មានដែរមានតែមានឥឡូវហ្នឹងជំងឺដោះផ្សិតហ្មងតាមដើមតាមម៉េចតាមគល់ដងរយៈពេលផែល 2 ឆ្នាំទាំងឆ្នាំហ្នឹងតាំងពីពេលជាមក ប៉ះគល់មកពីទឹកភ្លៀងបណ្ដាលមកពីទឹកភ្លៀងវាសើមដើមផងអីផងសុំសនំពោខាងមន្ត្រីខាងកសិកម្មឲ្យចុះជួយជួយពិនិត្យមើលនឹងថ្នាំជាបាលផងបងជាបាលដែលដុះជំងឺដុះផ្សិតបាទទូវាមានកើតរោគផ្សិតហើយវាអដែងវាលបោះលបោះតែនេះដើមវានោះអត់វាងាប់តាមពេក ខ្លាំងទៅវាអីពលហើយខ្ញុំទៅនំប៉ោជួងកសិកម្មមកខាងជំនាញចុះមកជួយត្រួតពិនិត្យមើលជាបាលកៅស៊ូខ្ញុំផងចំណែកឯលោកមេឃុំត្រពាំងផ្លង់គឺលោកហែមជីបបានប្រាប់ឲ្យដឹងថានៅក្នុងឃុំត្រពាំងផ្លង់គឺមានផ្ទៃដី ចាស់សរុបចំនួន11,560ហិកតាដែលក្នុងនោះផ្ទៃដីធ្វើស្រូវមានចំនួន2,160ហិកតាផ្ទៃដីដំឡូងមីមានចំនួន2,160ហិកតាផ្ទៃដីដំណាំពោតមានចំនួន20ហិកតានិងផ្ទៃដីដំណាំកៅស៊ូមានចំនួន5,360ហិកតាដែលអនុវត្តបាន2,160ហិកតាហើយដំណាំទាំងអស់នេះប្រជាពលរដ្ឋគឺបានធ្វើការដាំដុះកើនឡើងជារៀងរាល់ឆ្នាំ ដោយសារតែឥឡូវដំណាំកស៊ូរបស់ប្រជាកសិករនៅឆ្នាំ2013នេះគឺបានជួបបញ្ហាជំងឺរាតត្បាតដោយគ្មានមូលហេតុច្បាស់លាស់ដូច្នេះគឺលោកតំណាងចាត់ឆ្នាំឲ្យលោកតំណាងឲ្យប្រជាពលរដ្ឋនៅក្នុងឃុំទាំងមូលសូមអំពាវនាវដល់មន្ត្រីជំនាញគ្រប់ជាន់ថ្នាក់ធ្វើយ៉ាងណាចោះជួយអន្តរាគមន៍ដល់ប្រជាកសិកររបស់យើងនៅក្នុងឃុំដើម្បីឲ្យកស៊ូរបស់ពួកគាត់ជាសះស្បើយពីជំងឺអស់ទាំងនេះសូមឆ្នាំនេះដោយវាមានចម្លែក
ta bay tới đâu là bác ai bò với om mà hỏi mình tạm vào đâu à không đam là sạch nắng cứ vía đua rồi vô tới góp cách bạn vào đòi chẳng chứ xong sản ông po đo mình tray cái xương cả sẽ cầm mình tray chìm nín xong thời gian na chui người ta
ចុះជួយនឹងជួយបណ្ឌិតរឿងបញ្ហាថ្នាំជាបាជំងឺនឹងឲ្យប្រជាពលរដ្ឋខ្ញុំនៅក្នុងឃុំប៉ាងផ្លុងផងបាទហើយពីព័ន្ធ13នេះគឺដំណាំកៅស៊ូរបស់ឃុំប៉ាងផ្លុងនេះកើនឡើងចំនួន12%គឺកើនដំជាកាន់ដំបានប្រថែមអញ្ចឹងដូច្នេះប្រជាពលរដ្ឋយើងខ្ញុំឃើញថាដំបានហើយវាទាស់នឹងបញ្ហាជំងឺឬដូចខ្ញុំជម្រាបប្រាប់អញ្ចឹង ហើយបើសិនណាទីសាឆ្នាំនេះបើបានកើនឡើងទៀតកាន់តែធូរទៀតបើទីសាឆ្នាំនេះឬចុះអត់ដូចឆ្នាំមុនមុនបើសំខាន់ជួយខាងប្រមុខរាជរដ្ឋាភិបាលសំណូមពរជួយរកទីសាបើបានតម្លៃនេះខ្ពស់តិចបើតម្លៃខ្ពស់ប្រជាពលរដ្ឋកាន់តែធូរបាទឥឡូវវារៀងចុះតិចតម្លៃបាទសំណូមពរអញ្ចឹងបាទ ចាស់ពាក់ព័ន្ធទៅនឹងបញ្ហាគ្លឺនេះលោកសឹមថាវរៈដែលជាអនុប្រធានមន្ទីរកសិកម្មខេត្តកំពង់ចាមលោកក៏បានប្រាប់ដល់អ្នកព័ត៌មានយើងតាមទូរស័ព្ទចាកាលពីគឺនៅក្នុងរសៀលនេះតែម្ដងចាលោកនៅមិនទាន់បានទទួលដំណឹងនេះនៅឡើយនោះទេក៏ប៉ុន្តែលោកនឹងក្រុមការងារនឹងចុះតាមដានអំពីបញ្ហានេះក្នុងពេលឆាប់ ចាសសម្រាប់ព័ត៌មានកសិកម្មដែលប្រិមត្តទូរទស្សន៍សិកជនទៅតាមតាមដានទស្សនានាពេលនេះចាប់តែប៉ុណ្ណេះជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានសេដ្ឋកិច្ចនាពេលបន្តិចទៀតនេះ